នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកូនកំឡោះទៅហើយលោកព្រាបស្វាត់ទៅតែទុំលាយរូបរៀបការជាមួយភរិយាធ្វើឲ្យแฟนៗភ្ញាក់ផ្អើលនិងចូលខមមិនគ្រប់គ្នាជារឿយៗគេឃើញកំពូលតារាចម្រៀងលោកព្រាបស្វាត់បង្ហាញវត្តមានភរិយានៅក្នុងកម្មវិធីនានាប៉ុន្តែសម្រាប់ការបង្ហាញនេះក៏នៅតែមិនសូវមានអ្នកគាំទ្រដឹងថាតារាចម្រៀងជួមុខរូបនេះរៀបការតាំងពីពេលណាដឹងត្រឹមថាបច្ចុប្បន្នលោកមានកូនកំឡោះដល់ទៅ3នាក់និងកំពុងចាប់អាជីពជាតារាចម្រៀងក្នុងផលិតកម្មតែមួយកំពូលតារាចម្រៀងលោកព្រាបស្វាត់បានរៀបការសាងគ្រួសារយ៉ាងមានសុភមង្គលជាមួយអ្នកនាងឡុងស្រីមុំតាំងពីកំឡុងឆ្នាំ1997មកម្ល៉េះដោយរហូតមកដល់ពេលបច្ចុប្បន្នលោកនិងភរិយាទទួលបានចំណងដៃកូនប្រុសដ៏សង្ហា3រូបហើយក៏ជាតារាចម្រៀងអាជីពប្រចាំផលិតកម្មរស្មីហងមាសដែរដោយកូនប្រុសច្បងមានឈ្មោះថាសុវត្តមនីវ័នកូនទី2មានឈ្មោះថាសុវត្តមនីនាកូនប្រុសពៅមានឈ្មោះថាសុវត្តសិរីវុនថ្វីត្បិតថាកំពូលតារាចម្រៀងប្រុសព្រាបស្វាត់បានរៀបការប្រពន្ធជាង20ឆ្នាំក៏ពិតមែនហើយថែមទាំងមានកូនប្រុសធំពេញកំឡោះទន្ទឹមខ្លួនទៀតប៉ុន្តែលោកនៅតែអាចឈរជើងយ៉ាងរឹងមាំបន្តក្តោបបានប្រជាប្រិយភាពច្រើនសន្ធឹកសន្ធាប់ពីមហាជនក៏ដូចជាក្តោបបានទីផ្សារការងារច្រើនហូរហៀរនៅក្នុងវិស័យសិល្បៈមិនស្រកស្រុតឡើយទន្ទឹមគ្នានេះផងដែរក្រោយពេលដែលលោកព្រាបស្វាន់បង្ហាញរូបកាលពីលោករៀបការអំឡុងឆ្នាំ1997នោះមានមហាជនជាច្រើនបានបង្ហាញការភ្ញាក់ផ្អើលក៏ដូចជាបញ្ចេញមតិផ្សេងៗគ្នាដោយអ្នកខ្លះបាននិយាយថាអាយដលព្រាបស្វាត់កាលពីមុននឹងពេលនេះនៅតែសង្ហាដដែលអ្នកខ្លះក៏បាននិយាយលេងថាស្ដាយណាស់ពេលនោះខ្ញុំអត់បានចូលរួមអ្នកខ្លះក៏និយាយថាលោកព្រាបស្វាត់និងភរិយានៅក្មេងៗស្រស់ស្អាតដូចគ្នាពិតជាសមគ្នាណាស់ហើយក៏នៅមានពាក្យពេចន៍ជាច្រើនទៀតដែលលើកមកនិយាយមិនអស់ចាក្រោយពេលដែលលោកព្រាបស្វាត់បង្ហាញរូបថតអភិភិភិរបស់លោកកាលពីជាង20ឆ្នាំមុននោះធ្វើឲ្យបងប្អូនជាច្រើនមានការភ្ញាក់ផ្អើលហើយក៏បាននិយាយសរសើរផងបង្អាប់លេងផងទៅកាន់ idol របស់ខ្លួនយើងឃើញថារូបភាពនេះកម្រនឹងបានឃើញមែនទែនចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា